មន្ត្រីការទូតកម្ពុជាសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិនបានជួបគ្នានៅក្នុងសន្និសីទសន្តិសុខមូនីកក្នុងប្រទេសអាល្លឺម៉ង់ជំនួបរវាងលោកអែនតូនីប្លីនខិននិងលោកវ៉ាងយីបានផ្ដល់ទៅលើបញ្ហាជម្លោះបន្លំផងរឿងបាញ់មីស៊ីលថ្មីៗរបស់កូរ៉េខាងជើងផងនិងជាពិសេសក្តីបារម្ភរបស់សហរដ្ឋអាមេរិកខ្លាចប្រទេសចិនផ្ដល់អាវុធដល់ប្រទេសរុស្ស៊ី ខណៈសង្គ្រាមអ៊ុយក្រែនបានឈានទៅដល់ការគម្រប់ខួបមួយឆ្នាំនៅក្នុងសប្តាហ៍នេះហើយលោកម៉ាញ៉ារ៉េតធ្វើសេចក្តីរាយការណ៍សហរដ្ឋអាមេរិកប្រមានចិនចំពោះផលវិបាកបើសិនជាហ៊ានជួយផ្តល់អាវុធដល់រុស្ស៊ីមន្ត្រីការទូតកម្ពុជារវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិន បានជួបគ្នាជាលើកដំបូងក្នុងស្ថានភាពដែលសង្គ្រាមអ៊ុយក្រែនត្រូវគេរំពឹងថានឹងវិវត្តកាន់តែមានភាពសាហាវថែមទៀតបន្ទាប់ពីសប្តាហ៍ដែលមានខួបគម្រប់មួយឆ្នាំនៃការធ្វើសង្គ្រាមលើកទឹកដីអ៊ុយក្រែនភាគខាងកើតប្រទេសជំនួបរវាងលោកអែនតូនីប្លីនខិនរដ្ឋមន្ត្រីការបរទេសអាមេរិកនិងលោកវ៉ាងយីប្រធានការិយាល័យកិច្ចការបរទេស នៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនកាលពីចុងសប្តាហ៍មកនេះបានផ្តោតលើបញ្ហាជម្លោះបាឡុងផងរឿងបាញ់មីស៊ីលថ្មីៗរបស់កូរ៉េខាងជើងផងមុននឹងមានការផ្តោតលើបញ្ហាសង្ស័យថាចិននឹងអាចជួយផ្តល់អាវុធដល់រុស្ស៊ីទាំងលោកអែនតូនីប្លីនខិននិងលោកវ៉ាងយីក្នុងជំនួបជាមួយគ្នានោះបានបោះពាក្យសម្ដីដាក់គ្នាទៅវិញទៅមក នៅក្នុងជំនួបសន្និសីទសន្តិសុខមូនីចក្នុងប្រទេសអាល្លឺម៉ង់កាលពីចុងសប្តាហ៍នេះនឹងផ្ដើមដំបូងពាក់ព័ន្ធនឹងជម្លោះរឿងបាឡុងរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអែនតូនីប្លីនខិនបានសរសេរក្នុងបណ្ដាញសង្គមក្រោយការជួបជាមួយនឹងលោកវ៉ាងយីកាលពីថ្ងៃសៅរ៍ទី18កុម្ភៈកន្លងមកនេះថាលោកបាននិយាយថ្កោលទោសចំពោះភាពឈ្លានពានលុកលុយនៃបាឡុងស៊ើបការរបស់ចិន នឹងថាលោកបានបញ្ជាក់នៅពេលនោះទៀតថាការបង្ហោះនេះមិនត្រូវឲ្យកើតមានឡើងទៀតនោះទេលោកបានសរសេរទៀតថាលោកបានព្រមានសាធារណរដ្ឋប្រជាមានិតចិនចំពោះការផ្ដល់សម្ភារៈគ្រប់គ្រងដល់រុស្ស៊ីនិងថាលោកបានបញ្ជាក់ជំវិញសារៈសំខាន់នៃការរក្សាការបើកចំហនៃខ្សែប្រព័ន្ធធ្វើទំនាក់ទំនងរវាងគ្នានិងគ្នា ចំណែកមន្ត្រីការទូតកម្ពុជារបស់សាធារណរដ្ឋប្រជាមានិតចិនលោកវ៉ាងយីនៅវិញក្នុងឱកាសថ្លែងនាសន្និសីទសន្តិសុខមូនីចក្នុងប្រទេសអាល្លឺម៉ង់នោះលោកសម្ដែងការហូចិតនៅទង្វើរបស់អាមេរិកជំវិញការប្រអំពើហិង្សាដោះស្រាយលើបញ្ហាបាឡុងចិនដែលជាយានគ្មានមនុស្សបើកនិងគ្មានអាវុធដែលបំរើគោលដៅស៊ីវិលសុទ្ធសាធ លោកថ្លែងថាដំណោះស្រាយជំវិញឧបទ្ទវហេតុបែងបោងរបស់សហរដ្ឋអាមេរិកនោះគឺជាព្រឹត្តិការណ៍ដែលគេមិនអាចនឹកស្មានដល់ជាហេតុការណ៍គួរឲ្យហួចចិត្តនិងជាទង្វើមិនសមហេតុផលដែលបានបំពានលើបទដ្ឋានអន្តរជាតិ លោកវ៉ាងជីប្រធានការិយាល័យកិច្ចការបរទេសនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនបានថ្លែងថាមានបែងបោងជាច្រើនណាស់នៅជុំវិញពិភពលោកនេះដូច្នោះតើសហរដ្ឋអាមេរិកនឹងបិញទម្លាក់បែងបោងទាំងអស់នោះដែរឬយ៉ាងណាលោករីកុនថាការអនុវត្តរបស់សហរដ្ឋអាមេរិកនេះគឺមិនមែនបង្ហាញថាសហរដ្ឋអាមេរិកជាប្រទេសមហាអំណាចនោះទេ ប៉ុន្តែវាផ្ទុយទាំងស្រុងពីប្រទេសមហាអំណាចនោះវិញលោកបានថ្លែងអំពាវនាវថាយើងសូមដាស់តឿនភាគីសហរដ្ឋអាមេរិកសូមឈប់ប្រើរឿងផ្ដេសផ្ដាសបែបនេះដែលយករឿងកិច្ចការបរទេសចេញពីភាពចាំបាច់នយោបាយក្នុងស្រុករបស់ខ្លួនជំនួសបែងបោងរវាងសហរដ្ឋអាមេរិកនិងចិនហើយបាននាំឲ្យមានការផ្អាកដំណើរទស្សនកិច្ចរបស់លោកអែនតូនីប្លីនខិន ទៅកាន់ប្រទេសចិននាដើមខែកុម្ភៈឆ្នាំ2018ដែលការផ្អាកដំណើរទស្សនកិច្ចនោះបានធ្វើឲ្យទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកដែលមិនទាន់បានល្អរវាងគ្នានឹងគ្នានោះកាន់តែមានសភាពយ៉ាប់យ៉ឺនថែមទៀតលោកវ៉ាងយីក្នុងការឆ្លើយតបសំណួរនឹងអ្នកសម្របសម្រួលសន្និសីទសន្តិសុខមូនីចដែលចង់ដឹងថាតើ
ប្រទេសចិននឹងធ្វើទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកដើម្បីស្វែងរកការស្ដារលើទំនាក់ទំនងនេះឈានរកភាពប្រកបដោយវិញដែរឬទេលោកវាងជីបានថ្លែងថាយើងស្នើសហរដ្ឋអាមេរិកបង្ហាញនូវភាពស្មោះត្រង់និងការកែកំហុសរបស់ខ្លួនហើយត្រូវប្រឈមមុខនឹងដោះស្រាយឧបទ្ទវហេតុនោះដែលបានធ្វើឲ្យខូចនូវទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិក លោកវ៉ាងជីបានថ្លែងបន្តថាយើងសង្ឃឹមថាសហរដ្ឋអាមេរិកអាចអនុវត្តបន្តនៅនយោបាយវិជ្ជមាននិងមានភាពប្រកបច្បាស់លាស់ចំពោះចិននិងធ្វើកិច្ចការជាមួយចិនដើម្បីជំរុញទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកវិលត្រឡប់មកលើផ្លូវរីកចម្រើនដ៏រឹងមាំដោយដើមវិញមន្ត្រីសហរដ្ឋអាមេរិកបាននិយាយថា ក្នុងជំនួបតទល់មុខគ្នារវាងរដ្ឋមន្ត្រីការបរទេសជាមួយនឹងមន្ត្រីការទូតកម្ពូលចិនលោកវ៉ាងយីដដាលនោះផងដែររដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងព្រមមានដាក់ចិនថាមន្ត្រីធ្វើការផ្ដល់ជំនួយដល់ប្រទេសរុស្ស៊ីឡើយខណៈសង្គ្រាមអ៊ុយក្រែនកំពុងតែបន្តឆាបឆេះយ៉ាងសន្ធោសន្ធៅនិងឈានជិតដល់កម្រិតគួរមួយឆ្នាំរបស់ខ្លួននោះហើយជំនួបសន្តិនិន្នោះ ថែមទាំងបាននិយាយកោតទោសដល់កូរ៉េខាងជើងដែលទើបបានបាញ់សាកល្បងមីស៊ីលបាលីស្ទិករបស់ខ្លួននោះថែមទៀតកូរ៉េខាងជើងកាលពីថ្ងៃសៅរ៍កន្លងមកបានបាញ់គ្រាប់មីស៊ីលបាលីស្ទិកអន្តរទ្វីប ICBM ដែលកូរ៉េខាងជើងបានបញ្ជាក់ថាជាអាវុធឈ្មោះវ៉ាសុង15 នឹងនៅថ្ងៃច័ន្ទទី 20 កុម្ភៈបានបន្តបាញ់គ្រាប់មីស៊ីលបាលីស្ទិកចំនួន 2 គ្រាប់ទៀតធ្លាក់ចូលក្នុងដែនទឹកភាគខាងកើតឆ្នេរសមុទ្រក្នុងដែនអូបទ្វីបកូរ៉េដែលជាការបាញ់លើកដំបូងបង្អស់ហើយក្នុងឆ្នាំ 2023 នេះគ្រាប់មីស៊ីលបាលីស្ទិកអន្តរទ្វីប ICBM បានហោះក្នុងចម្ងាយ 989 គីឡូម៉ែត្រក្នុងរយៈពេលប្រមាណ 67 នាទី ក្នុងកម្ពស់ 5768 គីឡូម៉ែត្រកន្លះយោងតាមក្រសួងការបរទេសជប៉ុនចំណែកក្រុមមីស៊ីលពីរដីទៀតបានបាញ់ក្នុងរង្វង់ម៉ោង 7 ព្រឹកថ្ងៃច័ន្ទទី 20 កុម្ភៈនឹងបានធ្លាក់ចូលក្នុងដែនសមុទ្រជប៉ុនដែលស្ថិតនៅភាគខាងកើតដែនអូបទ្វីបកូរ៉េក្រុមមីស៊ីលបាលីស្ទិកទាំងពីរបានធ្លាក់នៅក្រៅតំបន់សេដ្ឋកិច្ចពិសេសជប៉ុន កូរ៉េខាងជើងបានទទួលស្គាល់នៃការបាញ់គ្រាប់មីស៊ីលទាំងពីរចុងក្រោយនោះទៀតនិងចាត់ទុកគ្រាប់មីស៊ីលបាញ់សាកល្បងទាំងពីរនោះថាជាគ្រាប់នៃលំហាត់សមយុទ្ធរបស់ខ្លួនកូរ៉េខាងជើងបានបញ្ជាក់ថាលំហាត់សមយុទ្ធនោះគឺឆ្លើយតបចំពោះការធ្វើសមយុទ្ធរួមរបស់កងកម្លាំងអាកាសអាមេរិកនិងកូរ៉េខាងត្បូងដែលបានធ្វើលំហាត់សមយុទ្ធរួមគ្នាលើលំហសមុទ្រនៃដែនអូបទ្វីបកូរ៉េ សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនិមន្តការបាញ់របស់កូរ៉េខាងជើងនោះបានធ្វើលំហាត់សមយុទ្ធរួមគ្នាដោយការធ្វើមិនដឹងមិនលឺចំពោះការព្រមមានរបស់កូរ៉េខាងជើងនោះទេកូរ៉េខាងជើងកាលពីថ្ងៃសុក្របានថ្លែងព្រមមានថាគេនឹងធ្វើការឆ្លើយតបដល់ខ្លាំងមិនធ្លាប់មានបើសិនជាសមយុទ្ធរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនៅតែបន្តនោះ ក្នុងការធ្វើសមយុទ្ធរួមគ្នានោះយន្តហោះទំនើបទម្លាក់គ្រាប់បែកអាមេរិក B-1B Strategic Bomber ត្រូវបានដាក់ពង្រាយក្នុងដែនអូបទ្វីបកូរ៉េជាមួយយន្តហោះចម្បាំងកូរ៉េខាងត្បូងដែលអមជាមួយដូចជាយន្តហោះ F-35A F-15K និង F-16 នោះជាដើមសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូង បើយោងតាមគម្រោងនឹងបន្តការធ្វើសមយុទ្ធយោធារបស់ខ្លួននៅក្នុងសប្តាហ៍នេះនឹងបន្តធ្វើនៅខែក្រោយបន្ថែមទៀតការបាញ់សាកល្បងមីស៊ីលរបស់កូរ៉េខាងជើងត្រូវបានគេបារម្ភខ្លាចក្រែងប៉ះពាល់ដល់ការធ្វើសមយុទ្ធរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងប្អូនស្រីបង្កើតរបស់ប្រធានាធិបតីកូរ៉េខាងជើងគឺលោកស្រីគីមយូជុង លោកស្រីបានថ្លែងព្រមមានតាមសេចក្តីថ្លែងការណ៍នៅថ្ងៃច័ន្ទទី20កុម្ភៈថាកូរ៉េខាងជើងមានបច្ចេកវិទ្យានិងសមត្ថភាពលើការបាញ់មីស៊ីលរបស់ខ្លួនលោកស្រីបានបន្ថែមថាអ្វីដែលគេនឹងត្រូវធ្វើបន្តគឺការប្រមូលផ្ដុំលើការបង្កើនចំនួនកម្លាំងទ័ពលោកស្រីគីមយូជុងបានថ្លែងព្រមមានទៀតថា ចំនួននៃការសង្ស័យឬបារម្ភអំពីបច្ចេកវិទ្យារបស់អ្នកដតីណាម្នាក់នោះ
គេគួរតែគិតឲ្យបានស៊ីជម្រៅថាតើត្រូវចាត់វិធានការអ្វីខ្លះដើម្បីនឹងត្រូវការពីខ្លួនឯងនោះវិញលោកស្រីបានថ្លែងបន្តថាប្រសិនបើកូរ៉េខាងជើងយល់ថាវត្តមានរបស់កងកម្លាំងអាមេរិកក្នុងតំបន់ជាគ្រោះគំរាមកំហែងនោះគឺគេនឹងចាត់វិធានការពាក់ព័ន្ធដូចគ្នាលោកស្រីគឹមយោជុងបានថ្លែងបញ្ជាក់ទៀតថាភាពញឹកញាប់នៃការប្រើប្រាស់សមុទ្រប៉ាស៊ីហ្វិកជាតំបន់នៃរង្វង់បាញ់របស់កូរ៉េខាងជើងគឺនឹងត្រូវមើលទៅលើធម្មជាតិនៃការប្រើប្រាស់យោធាសហរដ្ឋអាមេរិកក្រោយការពិភាក្សាគ្នាពាក់ព័ន្ធនឹងរឿងចំនួនបាឡុងនិងក្តីបារម្ភអំពីការបាញ់មីស៊ីល Ballistic សារជាថ្មីរបស់កូរ៉េខាងជើងប្រធានបទមួយដ៏ធំបង្អស់គឺរឿងចំនួនរុស្ស៊ីនិងអ៊ុយក្រែនក៏បានលើកយកមកពិភាក្សាផងដែររដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានថ្លែងប្រមានដល់មន្ត្រីចិនអំពីផលវិបាកដែលនឹងអាចកើតមានប្រសិនបើចិនផ្ដល់ការគាំទ្រជាសម្ភារៈដល់ប្រទេសរុស្ស៊ីក្នុងការធ្វើសង្គ្រាមឈ្លានពានភាគខាងកើតអ៊ុយក្រែននោះសហរដ្ឋអាមេរិកវេលាចុងក្រោយនេះបានថ្លែងសង្ស័យថាប្រទេសចិនអាចផ្គត់ផ្គង់អាវុធជួយដល់រុស្ស៊ីក្រុមសម្ងាត់របស់សហរដ្ឋអាមេរិកបានសង្ស័យថាប្រទេសចិនកំពុងពិចារណាការផ្តល់អាវុធនិងគ្រាប់រំសេវជួយដល់រុស្ស៊ីខណៈអ៊ុយក្រែនដែលមានការជួយផ្តល់អាវុធពីអាមេរិកនិងក្រុមប្រចាំប្រទេសត្រៀមនឹងបើកយុទ្ធនាការវាយប្រហារដ៏ធំក្នុងនីតិខរដូវកមុកនេះដើម្បីរំដោះទឹកដីភាគខាងកើតអ៊ុយក្រែនចេញពីការគ្រប់គ្រងរបស់រុស្ស៊ីរាល់ការចោទប្រកាន់និងការសង្ស័យរបស់សហរដ្ឋអាមេរិកទាំងអស់ត្រូវបានប្រទេសចិនបដិសេធថាជារឿងមិនពិតឡើយសប្តាហ៍កំពុងមកដល់នេះគឺជាសប្តាហ៍ដែលគម្រប់ខួប1ឆ្នាំនៃសង្គ្រាមក្នុងប្រទេសអ៊ុយក្រែនប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានដាក់កម្មវិធីធ្វើដំណើរមកប្រទេសប៉ូឡូញនៅថ្ងៃទី20កុម្ភៈនេះហើយតើនឹងមានកើតឡើងអ្វីខ្លះនៅថ្ងៃទី24កុម្ភៈឆ្នាំ2023នេះយើងនឹងរង់ចាំមើលទាំងអស់គ្នា